ទៅកាន់ភូមិបន្ទាយក្របេឃុំហាមយ៉ាងស្របតកៅយើងនឹងបានឃើញច្បាស់អំពីការរីកចម្រើននៅតំបន់ជនបទមួយដែលមានជនរួមជាតិខ្មែររស់នៅជាង 97% ដែលកាលពីមុនជាតំបន់ក្រីក្រមានតែផ្លូវគ្មានថ្នល់ដើម្បីធ្វើដំណើរជីវភាពរបស់ប្រជាជនជួបការលំបាកច្រើនឥឡូវនេះទស្សនវិជ្ជាជនបទមានការផ្លាស់ប្ដូរយ៉ាងច្បាស់ប្រទេសថ្មីរឹងមាំមួយថ្ងៃកាន់តែបានកសាងច្រើនឡើងអគ្គិសនីសម្រាប់ប្រើប្រាស់ប្រចាំថ្ងៃអគ្គិសនីបំភ្លឺបានអូសគ្រប់ភូមិសាស្ត្រថ្នល់កៅស៊ូថ្នល់បេតុងបានកសាងគ្រប់ភូមិស្រុករួមជាមួយស្ពានជនបទតភ្ជាប់ភូមិនឹងភូមិជួយឲ្យប្រជាជនធ្វើដំណើរបានងាយស្រួលនិងឆាប់រហ័សជាងពេលការតមានសុភ័ណ្ឌនោះបំបាក់រឿងណាលុកដូណាលុកសូណាសែលីតែមកក្រុងឆ្លងសុភ័ណ្ឌណាសុភ័ណ្ឌយំមិនណាទូកចម្លងមកនេះតែយកទៅដល់នោះគ្មានបានតម្លៃណាលោកដល់មានសុភ័ណ្ឌហើយមានឡានរត់ចិនចុះមកដល់ទិញដល់កន្លែងហ្នឹងគឺមានតម្លៃមកធ្វើបានសុភ័ណ្ឌខ្ញុំមានចិត្តទេអជាទេបរមារងໄວព្រៀបប្រហែលព្រោះមានផ្លូវណាអយជាច្រើនតែមានតំណែងចុះឡើងបានហ្នឹងយកនេះមានតម្លៃសូមឲ្យមានតម្លៃហ្នឹងមានចិត្តទេអត់ណាអាស្រ័យដោយលក្ខណៈធម្មជាតិរបស់ឃុំគឺដីភ្នក់កសាច់ហេតុនោះងាយស្រួលឲ្យការដាំដំណាំឬដាំដំណាំក្នុងស្រែជាពិសេសគឺដាំដំណាំសម្រាប់ជាមួយស្ថានភាពអាកាសធាតុប្រែប្រួលយ៉ាងស្មុគស្មាញដូចសពថ្ងៃនេះហេតុនោះឃុំបានកសាងគម្រោងការរៀបចំរចនាសម្ព័ន្ធកសិកម្មឡើងវិញដោយផ្ដុំកម្លាំងបង្វែរផ្ទៃដីផលិតផ្ដល់ទិន្នផលទាបមកដាំដំណាំមានតម្លៃសេដ្ឋកិច្ចខ្ពស់ណែនាំប្រជាជនឲ្យអនុវត្តបច្ចេកទេសថ្មីក្នុងការផលិតជំនួយទុននិងវិនិយោគកសាងហេដ្ឋារចនាសម្ព័ន្ធបម្រើការផលិតសម្ដៅនាំមកប្រសិទ្ធភាពសេដ្ឋកិច្ចខ្ពស់រួមចំណែកបង្កើនប្រាក់ចំណូលជូនប្រជាជនពីមុននិយាយថាដើមដុះហ្នឹងដោយសារដូចថាយើងខ្វះខាតដូចថាប្រកេមនុស្សមិនតាន់មានស្នេះយើងដើមដុះសិតទៅជីកណាដងនឹងដែរដូចថាជីកដងបាត់យើងរែកទឹកឡើងចាក់គូវតនាបន្តិចដល់សម័យឡូវនេះដូចថាជើងលឿនដែរដូចថាយើងមកមានប្រែកមួយទៅហើយទី2ទៅមានដូចថាភ្លើងហើយសិតទៅយើងប្រើនឹងអង្គុលទឹកដើម្បីថាយើងយកឡើងនេះដើម្បីយកទឹកចូលមកស្រោចចំការដើម្បីថាឲ្យមានផលរត់នឹងដឹកនាំឡើងឲ្យនឹងភូមិស្រុកយើងរស់ស៊ីឲ្យជើងលឿនដល់ការងារផ្លូវថ្នល់រត់គេបានធ្វើឲ្យយើងកសាងនេះថាក្នុងភូមិស្រុកដើរបានរត់ទឹមត្រូលល្អហើយការងារនេះថាលុកដូរអីចឹងគួរស្រួលការមួយយ៉ាងដឹកជញ្ជូនចេញចូលដែរហើយវាcũngបានថ្លៃធ្នូលcũngដូចថាវាមានផលជាងមុនក្នុងភូមិទី300 គឺខ្សែគ្រួសារមានភាពច្រើនធ្វើស្រែក្នុងដំណាំពេលមិនតន់មានផ្លូវប្រែកគាត់ធ្វើស្រែទៅcũngមិនសូវបានផលដូចកន្លោមានប្រែកផ្លូវcũngធ្វើបានរីចម្រើនក្នុងភូមិស្រុកយើងទីមានផ្លូវដានលបានរឹងមករត់cũngមានជំនួយកាសនឹងឲ្យនៅក្រcũngបានធ្វើតាcũngបានល្អមកប្រាក់ចំណូលក្នុងមនុស្សម្នាក់làក្នុងឆ្នាំlà 61 លែនភូមិយើងមានគ្រួសារវប្បធម៌là 356 trong vấn đề trồng màu thì xã cũng đã ចំពោះការដាំដំណាំវិញឃុំក៏បានរៀបចំតំបន់ដាំដំណាំនៅភូមិញែទឺអានិងភូមិញែទឺបេឃុំមានប្រតិដីដាំដំណាំប្រចាំឆ្នាំជិត 1000 ហិកតាឃុំក៏បានថ្នាក់លើជំនួយវិនិយោគកសាងហេដ្ឋារចនាសម្ព័ន្ធជនបទកសាងថ្នល់តាមភូមិនិងតាមវាលស្រែដើម្បីធ្វើយ៉ាងណាបង្កលក្ខណៈឲ្យប្រជាជនផលិតដំណាំនិងដឹកជញ្ជូនមុខទំនិញបានងាយស្រួលជាងវិស័យសុខុមាលភាពសង្គមកសាងជីវភាពវប្បធម៌ទទួលបានសមិទ្ធផលគួរឲ្យកត់សម្គាល់រួមចំណែកលើកស្ទួយជីវភាពសម្ភារៈនិងស្មារតីជូនប្រជាជនលទ្ធផលដែលឃុំហាមយ៉ាងសម្រេចបាននាថ្ងៃនេះគឺជាផុសតាងនៃការខិតខំផ្ដុំកម្លាំងយ៉ាងខ្លាំងការសាមគ្គីស្របចិត្តស្របគំនិតការចូលរួមយ៉ាងសកម្មនិងការបដិញ្ញាចិត្តខ្ពស់របស់គណៈកម្មាធិការបករដ្ឋអំណាចរណសេអង្គការមហាជនគ្រប់លំដាប់ថ្នាក់និងប្រជាជនក្នុងឃុំក្នុងចំណោមបទដ្ឋានកសាងជនបទថ្មីទាំង19យ៉ាងបទដ្ឋានណាក៏មានការលំបាកទាំងអស់ប៉ុន្តែចំពោះការបដិញ្ញាចិត្តខ្ពស់របស់បកភិករបស់ប្រជាជននិងរបស់រដ្ឋអំណាចមូលដ្ឋានទោះបីជាមានការលំបាកប៉ុន្តែបើយើងតាំងចិត្តយើងធ្វើឲ្យមានការស្របចិត្តស្របគំនិតរបស់ប្រជាជនយើងប្រកាសជាសម្រេចបានឃុំហាមយ៉ាងបានខិតទទួលស្គាល់សម្រាប់សម្បត្តិឃុំជនបទថ្មីកាលពីឆ្នាំ2022
គឺសម្រេចបទដ្ឋានទាំង19យ៉ាងនៃឃុំជនបទថ្មីទិសដៅខាងមុខដើម្បីផ្ដុំកម្លាំងកសាងឃុំជនបទថ្មីកម្រិតខ្ពស់ជារៀងរាល់ឆ្នាំចាប់តាំងពីដើមឆ្នាំឃុំកសាងផែនការវាតម្លៃនិងពិនិត្យឡើងវិញបទដ្ឋាននីមួយៗដើម្បីលើកកម្ពស់ជាបណ្ដើបទដ្ឋានដែលសម្រេចបានបទដ្ឋានណាងាយអនុវត្តយើងអនុវត្តមុនបទដ្ឋានណាដែលលំបាកគឺយើងផ្ដុំកម្លាំងខិតខំជាងទៀតគុំក៏បានចង្អុលការដល់សាលារៀនទាំងអស់ចុះឈ្មោះកសាងសាលារៀនសម្រាប់សម្បត្តិជាតិឲ្យបានមួយកន្លែងទៀតដើម្បីធានាសម្រាប់បទដ្ឋានគុំជនបទថ្មីកម្រិតខ្ពស់ពិនិត្យឡើងវិញការផ្លាស់ថ្មីនៅគុំហាមយ៉ាងនាសប្តាហ៍ថ្ងៃនេះប្រជាជនមានការរីករាយយ៉ាងក្រៃលែងប្រជាជនគុំហាមយ៉ាងបានសាមគ្គីផ្ដុំកម្លាំងកសាងឃុំរីកចម្រើនបង្កើនគុណភាពរស់នៅ